ស្ដីបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំចង់មកនិយាយតទៀតពីយុគមិញខ្ញុំផុសបានផុសតាក់ទងជាមួយបន្ទាប់ពីខ្ញុំឃើញវីដេអូមានការវាយទៅលើស្រីដែលជាស្រីរបស់ប្តីគាត់ដែរអញ្ចឹងណាហើយក្នុងនោះក៏មានបងប្អូនខ្លះគាត់និយាយថាមនុស្សស្រីយកប្តីគេវាយចឹងសមហើយហ្នឹងហើយវាសមហើយនឹងគេវាយប៉ុន្តែហេតុអីបានភាគច្រើនមនុស្សដែលចូលទៅ comment លើទៅចិត្តថាកុំឲ្យវាយកុំឲ្យប្រើអំពើហិង្សាឯងដោយសារតែកន្លងមកវាមានមេរៀនទៅហើយយើងអត់ចង់ឲ្យបងស្រីគាត់ឈឺចាប់ដោយសារតែប្តីផិតក្បត់ឈឺចាប់ដោយសារតែម្នាក់ស្រីនឹងលក់លើយហើយចុងក្រោយឈឺចាប់ដោយសារតែត្រូវម្នាក់ស្រីនឹងប្តឹងបកត្រឡប់មកវិញទៀតពីព្រោះទាំងដែលយើងមានផ្លូវឈ្នះលើឈ្នះ100%ទៅហើយប៉ុន្តែយើងអត់ធ្វើប៉ុន្តែយើងបណ្ដោយឲ្យខ្លួនឯងក្លាយទៅជាជនបង្កនៅក្នុងរឿងរ៉ាវដែលយើងកំពុងតែឈឺចាប់ហ្នឹងអញ្ចឹងក្នុងហ្នឹងវាមានពីរផ្លូវដែលខ្ញុំត្រូវនិយាយពីព្រោះ status ខ្ញុំផុសយូរមិញហ្នឹងក៏មានបងប្អូនខ្លះគាត់គ្រប់គ្រងបងប្អូនខ្លះគាត់មិនគ្រប់គ្រងគាត់ថាអឺវាយទៅមកពីស្រីហ្នឹងទៅដើមប្តីគេអញ្ចឹងមួយចូលពីរបងអាមនុស្សស្រីណាអឺទៅស្រឡាញ់គេតែម្នាក់ឯងទៅតាក់ប្តីយើងតែម្នាក់ឯងសួរថាបើប្តីយើងមិនព្រមណាគាត់អាចស្រឡាញ់គេតែម្នាក់ឯងបានអត់គាត់អាចណាត់គ្នាទៅញ៉ាំអីជាមួយប្តីយើងតែម្នាក់ឯងបានអត់បើប្តីយើងអត់ព្រមគាត់អាចឡើងឡានប្តីយើងបានអត់បើសិនបើប្តីយើងអត់ព្រមគាត់អាចចូលទស្សនៈមួយប្តីយើងបានអត់បើសិនបើប្តីយើងអត់ព្រមរឿងហ្នឹងដែលខ្ញុំចង់និយាយតាមមើលសាច់រឿងគាត់គឺគាត់ចាប់បានការតាក់ទងគ្នានឹងវារយៈពេល5ឆ្នាំមកហើយ5ឆ្នាំហ្នឹងគឺរយៈពេលយូរណារឿងទី1ដែលខ្ញុំចង់និយាយនិយាយទៅលើបងបើប្តីបងស្រឡាញ់បងប៉ិតប្រកាសមែនណាគាត់មិនមែនប្រើរយៈពេល5ឆ្នាំនៅក្នុងការក្បត់បងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតអឺទាំងដែលបងដឹងថាបងជាមួយនឹងប្តីបងជាមួយនឹងគេតាក់ទងគ្នាបើគាត់ស្រឡាញ់បងពិតប្រកបមែនគាត់មិនឲ្យស្រីដតីមកជំនួសកន្លែងបងបានទេបើគាត់ស្មោះត្រង់នឹងបងពិតប្រកបមែនគាត់មិនឲ្យស្រីដតីមកលក់លុយលែបខាយមើងងាយមើលស្រាលបងបានទេអានេះបងពិចារណាទៅលើទង្វើរបស់ប្តីបងឡើងវិញហើយមួយទៀតមិនមែនកាន់ជាងស្រីទេប៉ុន្តែបងប្រើអំពើហិង្សាលើស្រីខុសខុសហេតុអីផ្លូវច្បាប់គេអត់គ្រប់គ្រងឲ្យយើងទៅវាយទៅលើគេទេទោះបីជាគេខុសក៏គេនៅតែមានសិទ្ធិនៅក្នុងការប្តឹងតបតត្រឡប់មកវិញដើម្បីទាមទារសិទ្ធិរបស់គេដូចជាអ្នកទោសនៅក្នុងពន្ធនាគារក៏ដោយបើសិនបើឆ្មាំគុកធ្វើលើសហួសហេតុរំលោភបំពានទៅលើសិទ្ធិមនុស្សអ្នកទោសនោះក៏មានសិទ្ធិនៅក្នុងការប្តឹងតបតត្រឡប់មកវិញបានដូចគ្នាដែរអញ្ចឹងណាអញ្ចឹងត្រឡប់មករឿងស្រីដែលបងវាយនឹងវិញវានឹងធ្វើឲ្យបងកាន់តែឈឺចាប់ទៀតនៅពេលដែលស្រីនេះមិនដាច់សាច់ជាមួយប្តីយើងហើយគាត់បែរជាងាកមកប្តឹងតបតមកលើយើងវិញបងដឹងឯងនៅពេលដែលបងវាយម្នាក់ស្រីហ្នឹងណាម្នាក់ស្រីហ្នឹងគាត់អាចឈឺតែផ្លូវកាយតែពីហ្នឹងឯងតែនៅពេលដែលរបួសផ្លូវកាយគាត់ជាគាត់នឹងក្រោកឡើងវិញគាត់ប្រមូលផតាំងទាំងអស់ហ្នឹងណាគាត់ប្តឹងបកបងហើយថាមិនត្រូវមិនមែនសិតតែប្តីបងការពារបងទេជួនកាលម្នាក់ស្រីហ្នឹងអាចបញ្ចុះបញ្ចូលឲ្យប្តីបងឈានទៅដល់ការលែងលះមួយបងហើយប្តឹងបកបងទៅលើការប្រើប្រាស់អំពើហិង្សាលើរូបរាងកាយគេតមកបងត្រូវទទួលរងនៅទោសទណ្ឌតាក់ទងនឹងអំពើហិង្សាបងត្រូវសងសំណងបងត្រូវជាប់ពន្ធនាគារហើយចុងក្រោយគេនៅជាមួយគ្នាយ៉ាងសុខសាន្តច្បាប់ឯកពន្ធភាពបើសិនជាយើងប្រៀបធៀបជាមួយនឹងការអនុវត្តទៅលើអំពើហិង្សាអាចនិយាយបានថាទោសទណ្ឌទៅលើអំពើហិង្សាវាអាចធ្ងន់ជាងការអនុវត្តទោសទណ្ឌទៅលើច្បាប់ឯកពន្ធភាពការផិតក្បត់ប្តីប្រពន្ធនឹងឯងអញ្ចឹងមិនមានន័យថាអឺគ្រប់គ្នាដែលមិនគ្រប់គ្រងឲ្យបងធ្វើអំពើហិង្សាទៅលើអឺស្រីដែលយកប្តីបងនឹងគេសិតតែកាន់ជើងស្រីឯងប៉ុន្តែបងមើលម្ដងទៀតគឺគេកាន់ជើងបងគេការពារបងដោយសារអីយើងឈឺចាប់ដោយសារគេ4 5ឆ្នាំមកហើយហេតុអីក៏នៅអាវេលាចុងក្រោយនេះយើងឲ្យគេមកឈ្នះយើងបានដោយសារតែការប្រើប្រាស់អំពើហិង្សាលើរូបរាងកាយគេហើយគេប្តឹងយើងអញ្ចឹងអីដែលសំខាន់នៅពេលដែលចាប់បានថាគេក្បត់យើងហើយគេផិតក្បត់តាក់តងជាមួយនឹងបញ្ហាអស់ហ្នឹងណានិយាយចេះបើសិនបើយើងទប់អត់បានទេប្រើអំពើហិង្សាស្នើសុំអ្នកដែលជុំវិញនឹងបិទកាមេរ៉ាចេះហ្មងអត់គ្រប់ត្រអំពើហិង្សាទេប៉ុន្តែបើជ្រុលជាទប់លែងបានហើយបងប្អូនជួយបិទកាមេរ៉ាទៅកុំផុសមកអញ្ចឹងគឺវាមានទោសដល់អ្នកដែលប្រពន្ធដើមនោះគាត់ប្រព្រឹត្តហើយគាត់រងសម្ពាធឈឺចាប់ដោយសារប្តីផិតក្បត់មួយហើយគាត់ត្រូវតែឈឺចាប់នៅពេលក្រោយនៅពេលដែលគេផាត់ដឹងគាត់តាក់ទងជាមួយនឹងរឿងអំពើហិង្សាហ្នឹងម្ដងទៀតអញ្ចឹងអ្នកដែលឆ្លាតអ្នកដែលឈ្នះនៅតែស្រីដែលយកប្តីគេនឹងតែម្ដងអញ្ចឹងអានេះនិយាយផងសើចផងមិនតែគាត់ថាជាកតិមួយសម្រាប់អ្នកទាំងអស់គ្នានៅពេលក្រោយអាចនិយាយបានថាបើសិនបើចាប់បានបើសិនបើអស់អឺ និស័យបើសិនធ្វើចិត្តបានយើងលែងស្រឡាញ់គាត់យើងលែងចង់បានយកមនុស្សបែបហ្នឹងមកទៀតហើយប្តឹងឡើងតុលាការលែងលះទាមទារការចែកទ្រព្យសម្បត្តិទាមទារការទទួលខុសត្រូវបញ្ចប់សង្វាស់ធំហ្នឹងតទៅយើងគុំទៅប្រើអំពើហិង្សាប៉ុន្តែបើយើងឈានទៅដល់ការប្រើអំពើហិង្សាក៏ប្រើអំពើហិង្សានៅក្នុងន័យមួយសូមចិត្តបិទកាមេរ៉ាកុំឲ្យធ្លាយលើបណ្ដាញសង្គម។